បាទថ្ងៃនេះចេញទៅបាទមកគ្រឿងទៀតហើយបាទចុងម៉ោងបាទ CRV បាទថ្មីហ៎បងប្អូនអើយបាទឡានថ្មីមែនតើបាទឡានថ្មីមែនតើថ្ងៃនេះលក់ជូនបងប្អូនបាទនៅខាងបាទយើងបែកភ្នៅបាទខាងបែកភ្នៅទៀតទេបាទសិតតែម៉ួយដុំហើយសិតតែម៉ួយតាមad friend បងប្អូនណាបាទអញ្ចឹងបងប្អូនដែលស្វែងរកឡានតម្លៃធូរធូរណាបាទអាចមកមើលបានបាទថ្ងៃនេះចេញទៅមកគ្រឿងទៀតហើយបាទឡានថ្មីបងប្អូនអើយបាទបាទឡានថ្មីមែនតើបាទថ្ងៃនេះរៀបចំជូនបងប្អូនហើយបាទនេះមើលប្រព័ន្ធភ្លើងឯងនៅស្អាតដើរទាំងអស់ឯកសារមានគ្រប់បងប្អូនណាបាទឯកសារមានគ្រប់បាទទឹកថ្នាំឯងនៅស្អាតមកជុំបងប្អូនបាទទឹកថ្នាំនៅស្អាតមកជុំបាទឥឡូវហ្នឹងគឺរៀបឯកសារចេញទៅហើយបាទខាងប្រែកភ្នៅបាទជូនពរបងប្រុសយកទៅប្រើសុខសប្បាយហេងហេងបាទពុកម៉ែបងប្អូនដែលស្វែងរកឡានអាចមកមើលបានណាបាទឡានមានច្រើនប្រភេទមានច្រើនសេរីមានគ្រប់តម្លៃតែម្ដងបងប្អូនណាបាទមានច្រើនប្រភេទគ្រប់សេរីគ្រប់តម្លៃតែម្ដងបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តអាចមកមើលបានណាបាទអាចមកមើលបានបាទដូចថ្ងៃនេះចាបាទថ្ងៃនេះគឺលក់ចេញតែមួយគ្រឿងទៀតហើយបាទចុងម៉ោងបាទចុងម៉ោងចេញតែមួយគ្រឿងទៀតហើយបាទអញ្ចឹងជូនពរបងប្រុសបាទយកទៅប្រើសុខសប្បាយឥឡូវនេះគឺគាត់ពងតែផ្ទៀងឯកសារបាទផ្ទៀងឯកសារបាទពោលជាមួយនឹងការលក់គឺមានការធានាលើឯកសារត្រឹមត្រូវបាទមានការធានាលើឡានអត់មានប្រវត្តិកាត់តបងប្អូនបាទអញ្ចឹងបងប្អូនអំពុំមីងដែលទិញហើយយកទៅជីយកទៅប្រើបានបងប្អូនបាទអត់មានប្របាក់ទៅរៀបចំបាទតុបតែងថែមថយទេឲ្យមើលទឹកថ្នាំហ្នឹងបងប្អូនឡានលេងហើយស្អាតឡានរៀបហើយស្អាតបងប្អូនបាទរៀបហើយស្អាតបិទកញ្ចក់ UV សម្បកថ្មីថ្មីបាទយុរំគឺមកចាស់អ្នកទិញចាំតែយកទៅប្រើតែម្ដងបងប្អូនណាបាទចាំតែយកទៅប្រើបងប្អូនណាបាទហើយមើលខាងក្រោយគម្របកង់សាគូឯងនៅសំណុំនៅមកកាប្លេបាទស៊ីនតែម្ដងបាទអញ្ចឹងអ៊ំពូមីងដែរស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ឯងអាចមកមើលឡានដល់ឃ្លាំងដល់ក្រដាស់ផ្ទាល់ណាបាទធានាឡានល្អៗតម្លៃធូរធូរតែម្ដងបាទបាទឡានល្អៗតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងបាទប្រភេទឡានអត់មានប្រវត្តិបាទបុកកលាប់អីទេបងប្អូនណាបាទឡានទឹកថ្នាំនៅស៊ីនច្រើនបាទប្រភេទឡានមានឯកសារគ្រប់តែម្ដងបាទបាទថ្ងៃនេះចេញទៅហើយបាទប្រែកភ្នៅបាទខាងប្រែកភ្នៅបាទអ្នកយើងក្បែរគ្នាដែរបាទនិយាយទៅគាត់នៅប្រែកភ្នៅបាទនៅក្បែរគ្នាតែម្ដងបាទស្អាតណាស់បងប្អូនអើយបាទឡាននេះស្អាតមែនតើបាទបាទស្អាតមែនតើបាទឡានមុខក្រោយខ្ចីបងប្អូនអើយបាទលេងភ្លើងលេងអីមកស្អាតបាទផ្លាក់លេខវែងបាទផ្លាក់លេខវែងឯកសារមានគ្រប់ទាំងអស់បងប្អូនណាបាទឯកសារមានគ្រប់ទាំងអស់បាទបាទយើងពុកបងប្អូនមកកុំភ្លេចបាទសៀមមួយសៀមមួយបាទដើម្បីចែករំលែកដល់គ្នាបងប្អូនណាបាទសៀមមួយសៀមមួយបាទដើម្បីចែករំលែកដល់គ្នាមួយនឹងពពមានឡានល្អៗតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងបងប្អូនណាបាទទៅហើយនេះចេញទៅមកគ្រឿងទៀតហើយបាទចុងម៉ោងបាទជូនពរយកទៅប្រើសុខសប្បាយហេងហេងបាទ